គ្រប់សួស្តីបងប្អូនថ្ងៃនេះមានជង្គង់ខ្លះខ្មុំមកគូដាក់បង្ហាញបងប្អូនហើយក៏ធ្វើបានមិញហ្នឹងដែរបងប្អូនណាបានភ្លាមថតជូនមើលភ្លាមហើយទៅជង្គង់ខ្លះធំនេះគឺប្រភេទជង្គង់ខ្លះធំប្រហោងបងប្អូនជង្គង់កែវហើយរបស់នេះរបស់អ្នកភូមិគាត់គ្រប់ថែខ្លួនឯងផ្ទាល់អញ្ចឹងទៅខ្ញុំមកដល់នេះភ្លាមគាត់ក៏ហៅទៅមើលហើយខ្ញុំជាពីគាត់បានបងប្អូនណាបាទហើយអត់តដឹងថាទំហំប្រវែងម៉ានអីម៉ានទេតែបើតាមខ្ញុំមើលទំហំនេះធំកម៉ាត់ បាទអាច3ហ៊ុនណា3ហ៊ុនហើយប្រវែងក៏8ទឹកអីដែរបាទអញ្ចឹងបងប្អូនទស្សនាមើលចាស់ហើយចកោមខ្លះក្នុងប្រហោងនេះអត់ងាយមានទេពីច្រើនមានតាតាន់បាទលំលឺបងប្អូនណាលំលឺទាំងពីរបាទអញ្ចឹងមកគូនេះស្អាតហើយអត់ងាយមានទេបងប្អូនចកោមខ្លះខ្មុំខ្ញុំអត់ដែលមានបងប្អូនឃើញវីដេអូខ្ញុំ10វីដេអូ100វីដេអូអត់ទាន់ឃើញមានមួយហ៎បាទ តែមិនមិនអត់មានទេមានតែគ្រាន់តែថាខ្ញុំជាវជំរើសអញ្ចឹងបងប្អូនណាស្អាតពិសេសប្រហោងចឹងអីបានខ្ញុំជាវហើយរបស់នេះទៅបានមិញហ្នឹងបងប្អូនបានមិញមិនអត់តែភ្លៀងវាថតជូនទៅហើយរបស់គេគ្រប់ថែសាច់ដល់ឲ្យសាច់ឡើងចាស់ហ្មងបងប្អូនណាបាទប្រហោងកែវបាទចកោមកែវតែចកោមខ្លាឃុំអញ្ចឹងបងប្អូនអត់មានពហុឈាមដូចចកោមខ្លាលខិនចកោមខ្លាធំអីទេគឺមានតែតសៃឈាមកាត់ឆ្នោតឆ្នោតទៅតឹងទៅតឹងសាច់ចានចកោមបាទស្រួលខ្ញោកបងប្អូនបាទចឹងបងប្អូនរីករាយទស្សនាហើយក៏បើមាននិស្ស័យក៏លៃលកយកទៅគ្រប់ថែបានមកគូនេះគឺពិសេសបាទពិសេសបងប្អូនខ្ញុំផ្លុំតិចតិចណាបងប្អូនលឺដល់ហើយចឹងក៏អរគុណបងប្អូនដែរតែងតែតាមដានវីដេអូខ្ញុំបាទបឋមកុលដូនតាអសោមបាទណាចែកជូនបងប្អូនទស្សនាមានប៉ុណ្ណឹងតែបងប្អូនអស់ហើយអត់មានអីទៀតទេចឹងបងប្អូនអាចជាងមុនមាននិស័យយកទៅគ្រប់ថែមុនបានមុនមកក្រោយក៏ខ្ញុំសូមអធិស្ឋានបងប្អូនទុកជាមុនផងធ្វើម៉េចខ្ញុំអត់មានច្រើនអត់មានអីដូចគេទេបងប្អូនមានតែតិចតួចមួយគូមួយហ្នឹងអស់ហើយបាទចង់មានច្រើនជាងគេដែរតែមិនដឹងធ្វើម៉េចតាមភូមិគាត់មានបណ្ណាយើងជាប៉ុណ្ណឹងបាទអរគុណច្រើនបងប្អូនណាសាធុមានលៀប